សួស្តីអ្នកទាំងអស់គ្នាក៏ដូចជាសួស្តីទៅដល់អ្នកដែលកំពុងតាមដានវីដេអូនេះទាំងអស់គ្នាវីដេអូនេះគឺបង្ហាញអំពីទេសភាពនានានៅតាមដងព្រៃភ្នំក៏ដូចជាបរិយាកាសស្រស់ស្រាយរបស់ធម្មជាតិដែលអ្នកទាំងអស់គ្នាអាចទស្សនាបាននៅក្នុងវីដេអូមួយនេះអ្នកដែលចូលចិត្តទេសភាពគឺជាមនុស្សដែលចូលចិត្តភាពស្ងប់ស្ងាត់មិនសូវចូលចិត្តកន្លែងដែលអ៊ូអរមានមនុស្សច្រើនចូលចិត្តស្ដាប់សំឡេងខ្យល់បក់ទឹកហូរក៏ដូចជាសត្វយំគឺអ្នកទាំងអស់គ្នាអាចទស្សនាវីដេអូនេះដល់ចប់បានសម្រាប់ខ្ញុំគឺជាប្រភេទមនុស្សម្នាក់ដែលចូលចិត្តកន្លែងដែលមានទេសភាពស្អាតស្ងប់ស្ងាត់និងមិនសូវមានសំឡេងរំខានចូលចិត្តខ្លាំងជាងគេគឺបែបព្រៃភ្នំទឹកជ្រោះជួបជុំបងប្អូនឬក៏មិត្តភ័ក្តិដែលយើងនាំគ្នាមកដើរលេងតាមព្រៃតាមភ្នំបោះតង់គឺពិតជាសប្បាយចិត្តមែនទែនសម្រាប់អ្នកទាំងអស់គ្នាខ្ញុំមិនដឹងថាចូលចិត្តបរិយាកាសបែបនេះដូចខ្ញុំដែរឬអត់ទេព្រោះចំណាប់អារម្មណ៍មនុស្សវាផ្សេងគ្នាចំណូលចិត្តក៏ខុសគ្នាផ្សេងគ្នាតាមបែបបទចំណូលចិត្តរបស់មនុស្សម្នាក់ផ្សេងគ្នាហើយបរិយាកាសបែបនេះបើសិនជាបាននៅជាមួយមិត្តភ័ក្តិយល់ចិត្តដឹងតែអែមជួបជុំគ្នាអាំងសាច់ហើយដាក់ជាអីចឹងតិចតួចទៅជុំគ្នាគឺដឹងតែមែនទែនហើយបរិយាកាសបែបនេះពេលសម្រាប់ពីការងារនឿយហត់បានជួបជុំគ្នាគឺដឹងតែមានកម្លាំងព្រឹសវិញហ្មងហើយពេលទំនេរពីការងារបងប្អូនទាំងអស់គ្នាក៏អាចមកលំហែអារម្មណ៍ជាមួយនឹងបរិយាកាសបែបនេះដូចខ្ញុំបានដែរព្រោះយើងខំធ្វើការហត់អស់កម្លាំងទៅពេលយើងមកឃើញទេសភាពបែបនេះគឺមានអារម្មណ៍ធ្វើការវិញទៅដល់ផ្ទះវិញគឺមានកម្លាំងព្រឹសព្រោះយើងមិនដឹងថាជីវិតមនុស្សយើងម្នាក់មានថ្ងៃស្អែកប៉ុន្មានដងទៀតទេអញ្ចឹងយើងត្រូវធ្វើអីដែលយើងចង់ធ្វើពេញចិត្តនៅអ្វីដែលខ្លួនមានហើយកុំចំណានអ្នកដទៃនោះជីវិតយើងនឹងសុបាយខ្លួនយើងបែបខ្លួនយើងហើយទេសភាពទាំងអស់នេះដែរក៏អាចជួយបន្ធូរអារម្មណ៍បងប្អូនដូចជាអារម្មណ៍ស្មុគស្មាញរបស់បងប្អូននៅកន្លែងការងារបានដូចគ្នាផងដែរពីព្រោះយើងមើលទៅយើងអាចកំសាន្តអារម្មណ៍តាមទឹកហូរតាមទេសភាពតាមខ្យល់បក់ហើយក៏ជួយបន្ធូរអារម្មណ៍តានតឹងដែលមាននៅក្នុងខួរក្បាលរបស់បងប្អូនទាំងអស់គ្នាបានផងដែរហើយមកដល់កន្លែងនេះក៏ជាចឹងបញ្ចប់នៅវីដេអូក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយក៏កុំភ្លេចជួយ Subscribe Channel ខ្ញុំអ្នកមួយផងបាទសូមអរគុណ